បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានថ្មីមួយមកជម្រាបជូនដែលមានចំណងជើងថាអាយុគ្រាន់តែតួលេខតាំងពីឈានចូលវ័យ30ឆ្នាំមានសូនីតាកាន់តែបង្ហាញភាពសិចស៊ីជាងមុនបាទមុនចូលទស្សនានឹងតាមដាននៅព័ត៌មានសូមប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទខ្ញុំពេញប្រិយមិត្តប្រកាសជាបានស្គាល់កញ្ញាមានសូនីតាដោយបច្ចុប្បន្ននេះនាងកាន់តែមានប្រជាប្រិយភាពខ្លាំងជាងគួរឲ្យកត់សម្គាល់ស្របពេលដែលការតែងខ្លួនរបស់នាងតែងតែធ្វើឲ្យ Brand មួយចំនួននាំគ្នាចាប់អារម្មណ៍និងសរសើរគ្រប់គ្នាព្រោះមើលទៅតែងតែស្អាតជានិច្ចជាការពិតណាស់តារាស្រីរូបនេះកាន់តែមានប្រជាប្រិយភាពខ្លាំងជាងមុនទៅទៀតបើនិយាយពីរូបសម្រស់របស់នាងវិញនៅតែមានរូបឆោមសម្រស់ស្រស់ស្អាតដដែលម្យ៉ាងទៀតក្នុងនោះផងដែរឆ្នាំថ្មីនេះនាងឈានចូលអាយុ30ឆ្នាំហើយតែសម្រស់របស់នាងស្រស់ស្អាតមិនចាញ់ក្មេងអាយុ20ឆ្នាំឡើយជាក់ស្ដែងមួយរយៈពេលចុងក្រោយនេះជាងសង្កេតឃើញថានាងកាន់តែមានភាពលេចធ្លោខ្លាំងទៅលើការតុបតែងខ្លួនជាពិសេសនាងតែងតែបង្ហាញរូបរាងដ៏ស្រស់ស្រឡូនរបស់នាងផងដែរដោយថ្មីថ្មីនេះ Friend ជាច្រើននាំគ្នាបើកភ្នែកធំធំក្រោយបានឃើញរូបភាពរបស់នាងប៉ុន្មានសញ្ញារបស់នាងក្នុងឈុតពណ៌សមើលទៅពិតជាមានភាពតែទាញនឹងស្រស់ស្អាតដោយក្នុងរូបភាពទាំងនោះនាងកាន់តែបង្ហាញភាពសិចស៊ីជាមួយរូបរាងតូចច្រឡឹងគួរឲ្យតែទាញភ្នែកតែម្ដងនៅក្នុងឆ្នាំថ្មីនេះបាទសូមប្រិមិត្តទាំងអស់គ្នាបាទរូបតាមដានរូបភាពដូចខាងក្រោមនេះបាទឥឡូវនេះសញ្ញាមានសូនីតាបាទបានមានភាពលេចធ្លោអាយុកាន់តែច្រើនបាទខ្លួននៅកាន់តែក្មេងកាន់តែខ្លាំងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដាននូវព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា។